ហូរលឿនយ៉ាងនេះតែពុះលេចចុយមកហើយលេចទៅទៅហូរដាក់តែពុះព្រឹងលេចមិនគង់ឲ្យទៅតែពុះអូនេះហូរលឿនមកបើកថាវងនេះលីទឹកភ្លៀងខ្លះម៉ោងទៅណាអូរត់ឲ្យសាច់ហ្មងអាតុកតុកជាខំគេដាក់លូហើយមិនអត់ទៅលឿនហើយហូរលឿន